ពាក់ព័ន្ធជាមួយនឹងថវិកាដែលត្រូវឧបត្ថម្ភជាពិសេសសម្រាប់វិរៈកងទ័ពរបស់យើងដែលយើងបែងចែកទៅជា3អ្នកពាក់លីអ្នករបួសហើយនិងអ្នកចូលរួមប្រយុទ្ធផ្ទាល់នៅសមរភូមិមុខចំណុចទី2គឺពាក់ព័ន្ធជាមួយនឹងជនភៀសសិទ្ធតើថវិកាទាំងនេះយើងត្រូវរៀបចំបែបណាហើយយកទៅជួយជនភៀសសិទ្ធដូចម្ដេចជនភៀសសិទ្ធយើងបែងចែកទៅជា2ទៀតគឺជនភៀសសិទ្ធដែលគាត់បាត់បង់ដីផ្ទះទាំងស្រុងមិនអាចវិលត្រឡប់ទៅវិញបានហើយជនភៀសសិទ្ធមួយផ្នែកទៀតមួយផ្នែកច្រើននោះគឺគាត់អាចនឹងមានសង្ឃឹមត្រឡប់ទៅផ្ទះគាត់វិញប៉ុន្តែយើងមិនទាន់ដឹងរយៈពេលណានៅឡើយអញ្ចឹងជនភៀសសិទ្ធទាំងពីរនេះគឺមានលក្ខណៈផ្សេងគ្នាប្រសិនបើស្ថានភាពស្ងប់ស្ងាត់អាចដោះស្រាយបានប៉ុន្តែករណីកងទ័ពថៃនៅតែឈរជើងនៅតំបន់ដែលយើងបាត់បង់14កន្លែងតាមរបាយការណ៍នោះអញ្ចឹងមានន័យថាពលរដ្ឋដែលគាត់បាត់បង់ផ្ទះដីហ្នឹងគឺគាត់មិនដឹងទៅនៅកន្លែងណាទេអញ្ចឹងកញ្ចប់ថវិកានេះគួរតែត្រូវបានរៀបចំយើងគិតមើលតាមរបាយការណ៍គឺចំនួន1600គ្រួសារជាងយើងនិយាយប្រហែលសរុបរួមងាយស្ដាប់គឺប្រហែល1700គ្រួសារអញ្ចឹងបើយើងគិតមើលប្រជាប្រដ្ឋស្មើមួយឃុំទៅហើយអាចជាមួយឃុំជាង10000នាក់ទៅហើយបើគិតពីចំនួនគ្រួសារអញ្ចឹងយើងអាចរៀបចំដីសម្បត្តិសង្គមមួយកិច្ចណាមួយហើយសាងសង់ផ្ទះកន្លែងស្នាក់នៅបណ្ដោះអាសន្នរយៈពេលណាមួយពីពួកគាត់ត្រូវការរយៈពេលយូរជាងជនភៀសសិទ្ធដែលគាត់នឹងអាចត្រឡប់ទៅវិញបាទអញ្ចឹងនេះជាសំណូមពរដែលពាក់ព័ន្ធជាមួយនឹងជនភៀសសិទ្ធហើយជនភៀសសិទ្ធផ្នែកទី2គឺគាត់សង្ឃឹមថានឹងវិលត្រឡប់ទៅវិញប៉ុន្តែការបញ្ចេញកញ្ចប់ថវិកានេះគួរតែត្រូវបានលើកកម្ពស់នៃគុណភាពនៃការរស់នៅរបស់គាត់ពីព្រោះថ្នាក់ដឹកនាំគណៈបកក៏ដូចជាបងប្អូនបានដឹងហើយថាស្ថានភាពនៃការរស់នៅរបស់ប្រជាពលរដ្ឋភៀសសិទ្ធរបស់យើងហ្នឹងគឺកន្លែងខ្លះមានការលំបាកមែនទែនទាំងសុខភាពអនាម័យហើយនឹងការរៀនសូត្ររបស់កុមារនិងសិស្សសានុសិស្សជាដើមគឺមានបញ្ហាជួបប្រទះខ្លាំងចំណុចមួយទៀតគឺកញ្ចប់ថវិកានេះគឺយើងកសាងហេដ្ឋារចនាសម្ព័ន្ធមានន័យថាអ្នកដែលគាត់មានការលំបាកនៅក្នុងការត្រឡប់ទៅវិញគាត់ត្រូវនៅយូរអង្វែងអ្នកដែលបាត់បង់ដីផ្ទះហ្នឹងគឺហេដ្ឋារចនាសម្ព័ន្ធអាចសាងសង់ផ្ទះឲ្យគាត់ហើយមានទីតាំងមានសាលារៀនមានទឹកមានភ្លើងមានហេដ្ឋារចនាសម្ព័ន្ធឲ្យគ្រប់ដើម្បីឲ្យគាត់ដូចកសាងភូមិមួយថ្មីភូមិមួយថ្មីចឹងប៉ុន្តែរកទីតាំងដីសង្គមកិច្ចណាដែលអាចធ្វើទៅបានហើយចំណុចទី3គឺពាក់ព័ន្ធមួយបំណុលធនាគារខ្ញុំគិតថាបើសិនអាចលុបបំបាត់បានអាចស្នើសុំធនាគារហើយបើរដ្ឋមានលទ្ធភាពរដ្ឋអាចពិចារណានៅក្នុងការកាត់បន្ថយឬក៏អាចលុបបំណុលរបស់គាត់បើរដ្ឋមានលទ្ធភាពរដ្ឋអាចសងជំនួសគាត់ពីព្រោះគាត់បាត់ផ្ទះបាត់ទាំងដីហើយគាត់អត់អាចទៅធ្វើមុខរបរបានទេមកដល់បច្ចុប្បន្ននេះគឺគាត់មានន័យថាបើយើងនិយាយភាសាសាមញ្ញគាត់ដេកហូបហើយដេកហូបនឹងដោយពិបាកដោយខ្វះខាតទៀតអញ្ចឹងគាត់មិនអាចមានលទ្ធភាពទៅសងកុំថាឡើយទៅហ៊ានជួមុខសម្បីតែជនភៀសសិទ្ធក៏គាត់ពិបាកដូចគ្នាអញ្ចឹងយើងមានសំណូមពរសំខាន់ប៉ុណ្ណឹងទៅដល់រាជរដ្ឋាភិបាលសរុបមកវិញគឺសូមជួយបើសិនជាអាចបញ្ចេញកញ្ចប់ថវិកាតែថវិកា500លាននេះជាបឋមទេវាអត់អាចគ្រប់ទេប៉ុន្តែជាបឋមហើយដំណោះស្រាយជនភៀសសិទ្ធនេះបើសិនណាចំនួននៅតែយូរអង្វែងគឺបញ្ហាកាន់តែច្រើនបើសិនមិនដោះស្រាយហេដ្ឋារចនាសម្ព័ន្ធហើយបង្កើនគុណភាពនៃការរស់នៅរបស់ពួកគាត់ឲ្យបានល្អទេយើងនឹងប៉ះពាល់ច្រើនអាចកន្លះលានអ្នកហើយអញ្ចឹងវាមានបញ្ហាប្រឈមខ្លាំងបាទខ្ញុំសូមបញ្ចប់ដោយសង្ខេបប៉ុណ្ណឹងសូមអរគុណ